សួស្តីបងប្អូននិងប្រិយមិត្តទាំងអស់គ្នាដែលបានចូលមកកាន់វីដេអូ YouTube Channel របស់ខ្ញុំបាទនៅក្នុងវីដេអូនេះផងដែរខ្ញុំធ្វើការបង្ហាញជូនអំពីរបៀបនៃការទាញយកកម្មវិធី Camtasia 9នៅលើ Windows 10ហ្នឹងហើយជំនុំដំបូងអ្នកទាំងអស់គ្នាចូលទៅកាន់អឺ Chrome របស់អ្នករាល់គ្នាហើយបន្តមកទៀតវាយនៅ link នៅខាងលើនេះដែលខ្ញុំបានដាក់នៅខាងក្រោម description អ្នកទាំងអស់គ្នាអាចមើលឃើញតមកដើម្បីទាញយកវាបានគ្រាន់តែអ្នកទាំងអស់គ្នាចុចពាក្យថា free trial តែប៉ុណ្្នឹងទេអត់មានអីបាក់ទេបន្តមកដាក់នៅ email របស់អ្នករាល់គ្នាអញ្ចឹងកម្មវិធីមួយនេះបើយើងទាញយក free ប្រើបានត្រឹមតែ30ថ្ងៃតែបើយើងទាញយកគិតលុយគឺគេមិនអឺគេឲ្យយើងប្រើរហូតក៏ប៉ុន្តែយើងត្រូវចំណាយទឹកប្រាក់នេះយើងយកមកប្រើកាត់តចំនួន30ថ្ងៃបាទឥឡូវខ្ញុំទៅ copy Gmail របស់ខ្ញុំ ដែលការទម្លាក់មេក្របបែកប្រឆាំងនឹងពួកជីហាតនៅអាហ្វហ្គានីស្ថានជាដើមបាទគួរគិតថាលោកដូណាល់ត្រាំធ្លាប់បានសន្យាការពិសេសរបស់មុនថា បាទអ៊ីនធឺណិតរៀង slow តិចហើយសូមអធិស្ឋាន ហើយលោកក៏ធ្លាប់បានជូនដំណឹងអំពីការបញ្ជូនការផ្ទុក copy មក យន្តហោះម៉ាក់ Harrison ដែលអមដំណើរដោយនាវាបាញ់មីស៊ីលចំនួន3គ្រឿងហើយបន្ទាប់មកទៀត ហើយបន្តមកទៀតអ្នកនរគ្នាយកមក paste នៅត្រង់កន្លែងនេះតមកចុចពាក្យថា don't remember ហើយចុចពាក្យថា next អឺយើងដាក់ sign up with Google ក៏បានដែរវា load ចឹងអត់អី Yes ឥឡូវវាកំពុងតែដំណើរការបាទការទាញយកនៅកម្មវិធី Camtasia 9អត់មានអីពិបាកនោះទេហើយដល់កន្លែងនេះគេដាក់ try Camtasia for free ចឹងឲ្យយើងទាញ free តែប្រើបានរយៈពេល30ថ្ងៃចឹងយើងចុច download តាម PC បើអ្នកទាំងអស់គ្នាប្រើខាង Mac ដល់ខាង Mac ទៅខ្ញុំប្រើខាង Windows ហើយបន្តមកទៀតវានឹង load ឲ្យយើងទាញយកនេះគឺ272មេចឹង download ហើយខ្ញុំក៏សូមបញ្ជាក់ផងដែរថាអាមេរិកដែលបានទម្លាក់គ្រាប់បែកគេហៅថាប្រភេទគ្រាប់បែកអឺដែលធំបំផុតនៅអាហ្វហ្គានីស្ថាននោះគឺក្នុងគោលបំណងកម្ទេចក្រុមជីហាឌីស្លាម អញ្ចឹងចាំវា download ហើយចាំយើងទៅបន្តទៀតខ្ញុំសូមចុចសម្រាប់មួយផ្លែតសិនណែនៅពេលដែលយើងទាញយកវារួចហើយអញ្ចឹងសូមរងចាំមួយផ្លែត ដោយសារតែកូនឆ្លាតទាំង4បំពាក់មកជាមួយការបំលាស់ទីរបស់ប្របែនោះគឺតាមរយៈការបញ្ជាពីចម្ងាយដោយប្រព័ន្ធ GPS ពេលដែលវាហើយចុចពាក្យថា open ដល់គោលដៅមេក្របបែកនោះនឹងត្រូវផ្ទុះមុនពេលធ្លាក់ដល់ដីកម្លាំងផ្ទុះរបស់វាអឺ ហើយបន្ទាប់មកចុច exit ហើយចុចពាក្យថា install អញ្ចឹងវាកំពុងដំណើរការនៅកន្លែងនេះទៀត បាទហើយតាក់ទងអំពីការចំណាយ វាកំពុងតែ install តមកចុចពាក្យថា yes ចឹងសូមរងចាំវាដំណើរការហើយរៀងយូរតិចហើយ គ្រាប់16លានដុល្លារហើយចំណាយនៃការផលិតគ្រាប់បែកដាក់ប្រទេសនេះបែកគ្រាប់បែកនេះគឺជាង300 314លានដុល្លារបាទបាទនេះការចំណាយហើយសម្រាប់មេគ្រាប់បែកនេះគេត្រូវពេលវេលា9សប្តាហ៍ដើម្បីបន្លាយវា9សប្តាហ៍ដើម្បីបាទនេះខ្ញុំមកពន្យល់ទៅពីគ្រាប់បែកទៅបែកគ្រាប់បែក អញ្ចឹងខ្ញុំសូមចុចអឺនឹងមើលសិនខ្លាចវាដំណើរការគឺវាមានរយៈពេលយូរ install ហ្នឹងណាចឹងសូមចុចអឺចឹងចាំពេលណាដំណើរការហ្នឹងហើយសូមអធិស្ឋានផងថាឲ្យចុចបិទអាបិទសិនដល់ឥឡូវដំណើរការហើយកម្មវិធីមួយនេះមានសារៈសំខាន់ដូចជាយើងអាច record បានហើយ edit នៅវីដេអូមួយចំនួន edit បានវីដេអូបើនិយាយទៅ edit ល្អហ្មង ការប៉ាន់ប្រមាណរបស់ក្រុមអ្នកវិទ្យាហើយគ្រាប់បែកនេះមានរបស់សហរដ្ឋអាមេរិកមានប្រមាណជាជាង75,000គ្រាប់បាទ75,000គ្រាប់ក្បាលនុយក្លេអ៊ែររបស់គ្រាប់បែកនៅសហរដ្ឋអាមេរិកបាទនេះការប្រៀបធៀបរបស់ក្រុមអ្នកជំនាញគឺធ្វើការប្រៀបធៀបគ្រាប់បាទអញ្ចឹងវាវាវាទៅជាចៅហើយនឹងជាតាពេលធ្វើចៅចាគឺគឺហ្នឹងហើយអញ្ចឹងនេះគាត់ចង់មកលើកឡើងពីរឿងបានទៅទៅនៅឯបាទជឿជឿ អូរៀងយូរតិចហើយ យើងចង់ឲ្យមាន OK នឹងបើខ្ញុំនិយាយពាក្យពេចន៍ខុសឆ្គងត្រង់កន្លែងណាមួយសូមបងប្អូនទាំងអស់គ្នាអធិស្ឋានឲ្យផងពួកខ្ញុំទើបតែនឹងបង្កើតនៅវីដេអូ channel ថ្មី ឡើង7នាទីហើយ ហើយប៉ុន្តែសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកអត់ទាន់មានឆ្លើយតបយ៉ាងណាពីមុនកន្លងមក នៅចុចបនផ្លែសិនកុំឲ្យអ្នកទាំងអស់គ្នាខាត់ពេលហ្នឹងហើយនៅពេលដែលយើងទៅយកហើយចុចពាក្យថា finish ហើយបន្តមកទៀតអ្នកទាំងអស់គ្នាចុចពាក្យថា Camtasia អឺនៅកម្មវិធីដែលយើងអាចទាញយករួចនៅបាញ់មិញហ្នឹងនេះមិនមែនជាកម្មវិធីគេនឹងគឺកម្មវិធីកម្ចាត់មេរោគទេឥឡូវបើក Camtasia របស់អ្នករាល់គ្នាចឹងកម្មវិធីមួយនេះយើងអាចប្រើបានចំនួន30ថ្ងៃទាំងបើថាយើងចង់ប្រើបានរហូតអ្នកទាំងអស់គ្នាអាចចំណាយទឹកប្រាក់ប្រហែលជា10ដុល្លារអ្នកគ្នាអាចអាចប្រើបានរហូតដែរ ទៅទៅរកទីរីវិញបាទទីតាំងទីតាំងតតនៅនេះគឺនៅនៅព័ន្ធគឺមានអត់មានតែអញ្ចឹងអត់មានជិះទៅទីយ៉ាងលឿន បាទ ប្រមាណជា90ទីតាំង សូមអធិស្ឋានផងកុំព្យូទ័ររបស់ខ្ញុំវារៀងគៀងគៀងអញ្ចឹងធ្វើវីដេអូប៉ុណ្ណឹងប្រហែលបានទេព្រោះអ្នកទាំងអស់គ្នាយល់ទេអំពីការទាញយកបាទនឹងការប្រើប្រាស់អ្នកទាំងអស់គ្នាអាចចូលទៅមើលវីដេអូបន្តបន្តទៀតខ្ញុំនឹងធ្វើអឺពីវីដេអូអឺការប្រើប្រាស់អញ្ចឹងចង់អរគុណអ្នករាល់គ្នាដែលបានចំណាយពេលមកនៅ YouTube Channel របស់ខ្ញុំសូមជួយចុច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីអំពី YouTube Channel របស់ខ្ញុំអរគុណអ្នករាល់គ្នា។